កន្លែងគេងនៅខេត្តមណ្ឌលគិរី នេះតម្លៃ$60 គេងបានគ្នា4នាក់តែទេសភាពហើយនឹងបទពិសោធន៍វិញគឺវ៉ាវកន្លែងដែលខ្ញុំទៅគេងនឹងឈ្មោះថាចំការកាហ្វេពីដាបន្ទប់នឹងលក្ខណៈពិសេសគឺគេមានអាងងូតទឹកហើយអាងងូតទឹកនឹងមានទេសភាពព្រៃភ្នំជាញាក់ក្នុងបន្ទប់មានម៉ាស៊ីនត្រជាក់ជាមួយទៅនឹងកង្ហារបើសិនជាយើងចង់បានខ្យល់បរិសុទ្ធអត់ប្រើម៉ាស៊ីនត្រជាក់យើងអាចបើកប្អួចនឹងហើយយើងដាក់សំណាញ់ដោយសារគេមានសំណាញ់ការពារកុំឲ្យសត្វល្អិតចូលនៅខាងក្រៅយើងមានយកឯកជនមានកៅអី2ជាមួយទៅនឹងតុទេសភាពភ្នំបែបហ្នឹងគឺយើងដកដង្ហើមស្រួលហើយយើងក៏អាចកំងមហូបពី restaurant របស់គេយកមកញ៉ាំនៅនឹងបានដូចគ្នាចំពោះសម្ភារៈគេមានធ្នើសម្រាប់ដាក់មានកូនទូទឹកកកមានកកំសៀវទឹកជាមួយទៅនឹងកែវទឹកហើយក៏គេមាន free កាហ្វេកេសរដែលជាកាហ្វេរបស់ចំការកាហ្វេភីដាផ្ទាល់កាហ្វេនឹងកាហ្វេខ្មៅតែឆ្ងាញ់ញ៉ាំទៅអត់ញ័រសារនៅខាងស្ដាំដៃមានកញ្ចក់ឆ្លោះជាមួយទៅនឹងកន្លែងលាងដៃឬក៏លុបមុខមានជាប្រដាប់ផ្លុំសក់ដូចគ្នាបន្ទប់ទឹកមានទឹកក្តៅហើយទឹកត្រជាក់ពេលថ្ងៃវិញយើងមិនចាំបើកភ្លើងក៏បានដែរព្រោះគេផលពល$60ហ្នឹងអត់មានអាហារវេប្រគេប៉ុន្តែគឺគេមាន swimming pool ហ្នឹងធំហើយស្អាតខ្លាំងហើយទឹកបដាមើលទេសភាពសមុទ្រឈើបដាហើយ sunset វិញស្អាតខ្លាំងហ្មងកុំឲ្យរំលងពេល sunset ហ្នឹងគេមាន coffee farm tour free ដែរទីតាំងនៅភូមិឡៅកាក្រុងសែនមនោរម្យជិះពីវងមូលមកតែប្រហែលជា4ទៅ5នាទីឯងផ្លូវស្រួលអត់ពិបាកជិះទេ